យើងលោកបៀកបៀកវិតបៀកវិតហ្នឹងចេះថាយកដៃឆ្កូតឆ្កូតហ្នឹងមិនមែននេះធ្វើអីញោមគឺជាអាកាវនេះកាវវាមានលក្ខណៈ តែគិតចង់ឲ្យចំណ ជាប់អញ្ចឹង លឿនទៀត អញ្ចឹងដើម្បីបៀកវាឲ្យចេញទៅជាពុំមានលក្ខណៈស្អាតគឺធ្វើតាមបច្ចេកទេសបែបហ្នឹង ខ្សែខ្សែពុំបែងដាក់ដាក់ តាមរយៈ ថាដាក់ពីលើអាហ្នឹងបាច់ មេជាងដែលលោកកំពុងតែប្រាប់ឲ្យកូនកូនជាងហ្នឹងធ្វើបែបហ្នឹងដើម្បីឲ្យវាស៊ីនៅក្នុងសាច់ពុំហ្នឹងឲ្យអា ហ្នឹង សកាវវាចូលចូលទៅក្នុងហ្នឹងវាចូលគ្រប់សាច់អាសាច់ល្អិតល្អិតទូទូចនេះប្រហោងទូចទូចហ្នឹងណាញោមចឹងដល់ពេលវាចូលពេញទៅយើងផលិតយើងបោះយើងបកវាមកគឺមានន័យថាវានៅស្អាតចេញមកគឺពុំអញ្ចឹងដល់ពេលបកពុំមកគឺចេញបែបហ្នឹងវាអត់បាត់ ក្បាច់ ហ្នឹងហើយបាត់បាច់ណាមួយទេគឺចេញមកស្អា ទន់ តតែ ទន់អញ្ចឹងហ៎ ទៅ អ ចាក់ទៅក្រុមចាក់ ហត់ណាស់ អញ្ចឹងសម្រាប់ពោប្រាប់ញាតិញោមតែប៉ុណ្ណឹងហ្នឹងហើយវាហោះដែរហើយមើលញោមមើលនេះគាត់តែ ទៅរស់ គាត់តែក្បាច់ នេះហ្នឹងញោមមើលឃើញចេញមកឃើញមានថ្មិញមានអីហ្នឹងគឺថាអស់តោះហើយតម្រាំតែយកទៅដាក់នៅកន្លែងចិត្តដីហ្នឹងគឺថាស្អាតមែនតើមកញោមមើល តែសឹក MMO MMO មកដល់តែកហ៊ានកអូន តែទាំងអស់ហ៊ានអស់ទូរស័ព្ទច្រើនពេកកាមេរ៉ាកន្លែងកន្លែង អញបិទហ្មងអា លើអើកងកណាឡើងរួចគាត់តែប្រុងប្រៀបឲ្យគេថត អូអីគាត់តែ អូលើ MMO ដែរ ប្រាប់ញាតិញោមឲ្យគាត់ គេមាន ដឹង អ្នក ហ្នឹង ផ្សាយ ទិញទៀតណាកុំនិយាយណាគេឲ្យ500 ប្រាប់យកអាត្មារ